ពុកប្រជាជនអាមេរិកក៏មានមណាយឪពុករបស់ទឹកគ្នាខ្មែរក៏មានដូចគ្នាប្រជាជនទីណាក៏មានដូចគ្នាប្រជាជនគោលអរដល់បានកើតមកជួបជុំមណាយឪពុកឬបងប្អូនខ្លួនចៅមណាយឪពុកខ្លះអត់មានខ្លួនមានចៅគឺធ្វើបន់ឬលើកតម្កើងចិត្តក៏កំ
ពុទ្ធចិត្តកំទុចិត្តមកវត្តបានបន់ពេញចិត្តទាំងអស់គ្នាព្រោះដូច្នេះគឺវត្តគឺកម្លែងឬស្ថានទីអបពេញបន់ព្រោះបើចង់គឺវត្តគឺកម្លែងឬស្ថានទីអបពេញបន់ព្រោះបើចង់យកមកវត្តបានបន់គ្រប់គ្រប់គ្នាបើចង់ឆ្នាំតទៅមុខទៅក៏មានដូចជាដូចជាតទៅទៀតព្រោះមានថ្ងៃអោពុកថ្ងៃម្ដាយថ្ងៃសិលថ្ងៃសំខាន់ខាងគុណសាសនាក៏នៅម្ដាយឪពុកមកវត្តហើយម្ដាយឪពុកក៏នៅកូននៅចៅមកវត្តហៅថា การตอบสนองสร้างคุณตวิตโตโมกวรนิกสมอนุโมทนีพรถ้าตอบก็ตกตัวนะยะถาวาริมหาปุราปาริปุเรนติสาคารังเทวเมวะอิโตทินังเปตานังอุปกัปปติ Yeah, non.
Mẹ ăn cà lăng, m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 ẹ ăn cà lăng.